even Russia's much-vaunted Killjoy air-launched hypersonic missile has been brought down. And that is why, Mr. Deputy Speaker, the Prime Minister and I have now taken the decision to provide longer-range capabilities. Anglis bencun misil riak chengai chengai teu ao Ukraine. Rusi permin tha khlun ki nang vei praha doy kamlang yuthi teu leu chakkaphop Anglis. Ka pi thai bro ti 11 usapi rat mantrei kasuong ka pi chiet nei chakkaphop Anglis Ben Valen ban thlaing tae nyak sa pormien srang mok chop sai tha Anglis kompong tae riep chom bencun propon misil riak chengai chengai teu ao Ukraine. តាមស្ថានភាពជាក់ស្ដែងនិងតាមសំណើរបស់អ៊ុយក្រែនបាទដូចនេះអង់គ្លេសគឺជាប្រទេសទី1ហើយដែលកំពុងចាប់ផ្ដើមរៀបចំបញ្ជូនមីស៊ីរយៈចងងាយឆ្ងាយដែលនឹងផ្ដល់ឱកាសឲ្យអ៊ុយក្រែនវាប្រហែលទៅលើទ័ពរបស់រុស្ស៊ីដែលគាំទ្ររុស្ស៊ីទោះជានៅឆ្ងាយពីសមរភូមិក៏ដោយនោះអ៊ុយក្រែនបានស្នើសុំមីស៊ីរយៈចងងាយឆ្ងាយនេះពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជាច្រើនទៀតជាសមាជិកណាតូរយៈពេលជាច្រើន
ចនឹងប្រើមីស៊ីរយៈចម្ងាយឆ្ងាយនេះបាញ់ចូលទឹកដីនៃប្រទេសរុស្ស៊ីគឺខាងក្នុងនៃព្រំដែនប្រទេសរុស្ស៊ីចំណែកឯសហរដ្ឋអាមេរិកវិញក៏បារម្ភដូចនេះដែរសហរដ្ឋអាមេរិកមិនទាន់បញ្ជូនមីស៊ីរយៈចម្ងាយឆ្ងាយណាមួយទៅឲ្យអ៊ុយក្រែននោះទេរដ្ឋមន្ត្រីការពារជាតិអង់គ្លេស Ben Whelan បានថ្លែងទៅកាន់សមាជិកសភារបស់ប្រទេសរបស់លោកថាអង់គ្លេសមិនចង់ឃើញរុស្ស៊ីបន្តសម្លាប់ប្រជាជនអ៊ុយក្រែនទៀតនោះទេហើយថារុស្ស៊ីត្រូវតែទទួលស្គាល់ការឈ្លានពានរបស់ខ្លួនបង្កើតឲ្យមានអំពើវិនាសកម្មយ៉ាងធ្ងន់ធ្ងរទៅលើទឹកដីនិងប្រជាជនអ៊ុយក្រែនលោកបានបញ្ជាក់ថាអង់គ្លេសកំពុងតែរៀបចំបញ្ជូនមីស៊ីរយៈចម្ងាយឆ្ងាយឈ្មោះថា Storm Shadow ទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនមានលទ្ធភាពក្នុងការបាញ់ចូលទៅទឹកដីរបស់ខ្លួនដែលធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីហើយអ៊ុយក្រែនត្រូវតែធានាថាមីស៊ីលរបស់អង់គ្លេសរយៈចម្ងាយឆ្ងាយនេះនឹងមិនត្រូវប្រើដើម្បីបាញ់ទៅលើគោលដៅទាំងឡាយក្នុងទឹកដីរុស្ស៊ីនោះទេបើតាមលោក Ben Whelan នេះគឺមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថា Storm Shadow នោះកំពុងតែរៀបចំដឹកជញ្ជូនទៅឲ្យអ៊ុយក្រែនមីស៊ីលរយៈចម្ងាយឆ្ងាយ Storm Shadow របស់អង់គ្លេសនោះវាអាចរត់បានដល់ទៅ300គីឡូម៉ែត្រទេប៉ុន្តែវាមិនមែនជាប្រភេទមីស៊ីលបាលីស្ទិកនោះទេលោក Ben Whelan ថ្លែងប្រាប់សមាជិកសភាទៀតថាលោកទទួលបានថាអ៊ុយក្រែនសន្យាមិនប្រើប្រាស់មីស៊ីលនេះដើម្បីវាប្រហារចូលទៅខាងក្នុងនៃព្រំដែនរុស្ស៊ីនោះទេដូច្នេះបើមានការធានាដូចនេះគឺអង់គ្លេសមិនខ្លាចក្នុងការបញ្ជូនមីស៊ីលនេះទៅឲ្យអ៊ុយក្រែននោះទេបើត្រឹមតែអ៊ុយក្រែនវាចូលទៅទឹកដីរបស់ខ្លួនទោះនៅទីណាក៏ដោយនោះដែលរាប់ទាំងឧបទ្វីបគ្រីមៀផងដែរនោះទីក្រុងគីវត្រូវគេរំពឹងថានឹងបើកការវាយបកទ្រង់ទ្រាយធំទៅលើទឹកដីនៃទីតាំងរបស់ទ័ពរុស្ស៊ីគឺនៅពេលដែលឆាប់ខាងមុខនេះនៅពេលដែលអ៊ុយក្រែនរៀបរយហើយប្រព័ន្ធមីស៊ីលប្រព័ន្ធរ៉ុកកែតនិងអាវុធទំនើបដែលទើបទទួលបានពីពួកបច្ចឹមប្រទេសជាពិសេសនៅពេលដែលអ៊ុយក្រែនរៀបចំរួចរាល់ហើយនៅការស្តុកគ្រាប់កំភ្លើងធំនៅលើទឹកដីរបស់ខ្លួនចក្រភពអង់គ្លេសជាប្រទេសមួយដែលផ្ដល់ជំនួយធំលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនដែលមានសាច់ប្រាក់2300លានផោនបើដូច្នេះអង់គ្លេសជាប្រទេសទី1ដែលបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនហើយគេនឹងបានដឹងប្រទេសដែលមានមីស៊ីលរយៈចម្ងាយឆ្ងាយនេះអាចនឹងបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរកាលពីខែមករាអង់គ្លេសបានប្រកាសថាគេបានបញ្ជូនរថក្រោះ Challenger ចំនួន14គ្រឿងទៅឲ្យអ៊ុយក្រែនហើយតាមការសន្យារបស់អង់គ្លេសថានឹងបញ្ជូនសពាវុធធុនធុននេះទៅឲ្យអ៊ុយក្រែនហើយក៏បានបញ្ជូនអធំភិកចៈ Apache ចំនួន4គ្រឿងទៅឲ្យអ៊ុយក្រែនផងដែរមីស៊ីល Storm Shadow ត្រូវបានគេដឹងថាផលិតរួមគ្នារវាងអង់គ្លេសនិងបារាំងវាជាប្រភេទមីស៊ីលដែលរត់បាន250គីឡូម៉ែត្រទៅ300គីឡូម៉ែត្រលោក Ben Whelan បានថ្លែងថាគ្រប់គ្រាន់ណាស់ទៅហើយដែលអ៊ុយក្រែននឹងប្រើមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសហើយបើមានការបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយពីបណ្ដាប្រទេសផ្សេងៗទៀតគឺអ៊ុយក្រែនកាន់តែមានលំនឹងក្នុងការវាយបករំដោះទឹកដីរបស់អ៊ុយក្រែនវិញ
សារដ្ឋអាមេរិកមកដល់ពេលនេះនៅតែមិនបានបង្ហាញចំពោះថាត្រូវបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយអាតាប់របស់ខ្លួនទៅឲ្យអ៊ុក្រែននៅពេលណានោះទេនៅគណៈដែលសេតាវីមានចេះតែបង្ហើបថាចង់បញ្ជូនមីស៊ីលអាតាប់នេះដែលវិរុទ្ធបានជាង 300 គីឡូម៉ែត្រនេះទៅឲ្យអ៊ុក្រែនក្នុងស្ថានភាពជាក់ស្ដែងនេះសង្គ្រាមឆ្លើយតបនឹងការដែលអង់គ្លេសរៀបចំបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុក្រែននេះ ពីវិមានក្រំឡាំងរបស់វិញប្រមានថារុស្ស៊ីអាចនឹងប្រប្រាស់កម្លាំងយោធាវាយប្រហារទៅលើប្រទេសអង់គ្លេសវិមានក្រំឡាំងបានថ្លែងថាអាវុធណាមួយដែលអាចបាញ់ចូលទៅទឹកដីរុស្ស៊ីគឺវាច្បាស់ណាស់ថាប្រទេសនោះត្រៀមខ្លួនដើម្បីបង្កសង្គ្រាមយ៉ាងពិតប្រាកដជាមួយនឹងរុស្ស៊ីច្បាស់ណាស់ថាប្រទេសនោះបានដើរជាន់បន្ទាត់ក្រហមរបស់ទីក្រុងមូស្គូសារព័ត៌មានស្កាយញូវបានចុះផ្សាយថា វិមានក្រំឡាំងប្រមានដូចនេះតាមរយៈអ្នកនាំពាក្យរបស់ខ្លួនឌីមីត្រីស្ប៉ាឆ្កូវវិមានក្រំឡាំងបានបញ្ជាក់ថាវាគ្រប់គ្រាន់ណាស់ទៅហើយដែលអង់គ្លេសធ្វើដូចនេះមកលើទីក្រុងមូស្គូហើយចាំបាច់ក្រុងមូស្គូប្រវិធានការរបស់ខ្លួនដោយកម្លាំងទ័ពកន្លងមកវិមានក្រំឡាំងតាមរយៈអ្នកនាំពាក្យឌីមីត្រីប៉េឆ្កូវក៏ដូចជាអតីតប្រធានាធិបតីឌីមីត្រីមេតវ៉េឌីវ ដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីប្រមានថាប្រទេសទាំងឡាយណាដែលផ្ដល់ប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយគឺប្រទេសនោះត្រូវតែត្រៀមខ្លួនដើម្បីទទួលយកការបាញ់បារាដែលមីស៊ីលរបស់រុស្ស៊ីរយៈចម្ងាយឆ្ងាយគឺមីស៊ីសាតាំងមួយសាតាំងពីរឬសាមាតដែលមីស៊ីលនេះរុស្ស៊ីអាងថាវាអាចបាញ់បាន 3,000 គីឡូម៉ែត្រឬទៅ5,000គីឡូម៉ែត្រទៀតផងមិនតែប៉ុណ្ណោះមីស៊ីលនេះវាផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរក៏បានទៀតផង វិមានក្រំឡាំងប្រមានថាក្បាលគ្រប់នុយក្លេអ៊ែរបើធ្លាក់ចូលទៅទឹកដីនៃចក្រភពអង់គ្លេសគឺនឹងត្រូវពន្លិចប្រទេសនេះនៅក្នុងសមុទ្រនុយក្លេអ៊ែរដល់កំណាចរបស់រុស្ស៊ីគឺប៉េសដុនអាវុធប្រភេទនេះបើបាញ់កំទេចចូលទៅតំបន់ណាមួយវាបង្កើតរលកចក្រស៊ូណូមិកធ្ងន់ធ្ងរបំផុតហើយបណ្ដាលឲ្យខ្សែភីវិទ្យុសកម្មពេញប្រទេសនោះប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងរបស់ប្រជាជន លោកឌីមីត្រីមេតវ៉េឌីវប្រមានថាអង់គ្លេសក៏បានបញ្ជូនអាវុធទៅឲ្យអ៊ុក្រែនឈានមុខគេដោយសាររដ្ឋអាមេរិកនេះអង់គ្លេសចង់ទាញទៅរកសង្គ្រាមរវាងរុស្ស៊ីនិងអង់គ្លេសហើយរុស្ស៊ីមានហេតុផលអីក្នុងការខ្លាចញញើតបាញ់ប្រហារអាវុធនុយក្លេអ៊ែរប្រភេទប៉េសដុនលើចក្រភពអង់គ្លេសនោះទេ តែទោះបីជាអតីតនាយករដ្ឋមន្ត្រីអង់គ្លេសបូរីសចនសុនអតីតនាយករដ្ឋមន្ត្រីលីសត្រាសនិងបច្ចុប្បន្ននាយករដ្ឋមន្ត្រីរីសយូណាក់បានដែរញញើតក្នុងការគម្រាមកំហែងពីសំណាក់ទីក្រុងមូស្គូម្ដងណានោះទេអង់គ្លេសជាប្រទេសដ៏ខ្លាំងមួយក្នុងចំណោមប្រទេស 31ប្រទេសនៃសមាជិកណាតូបើអង់គ្លេសធ្លាក់ក្នុងសង្គ្រាមវាយប្រហាររបស់រុស្ស៊ីវាទាញទៅរកសង្គ្រាមណាតូនិងរុស្ស៊ីដោយជៀសពំរួចនោះទេ